ពេលនោះមានអ្នកបម្រើជាច្រើនបានរត់រកគ្រប់ទិសទីហើយបានធ្វើគ្នាថាតើកាលណាតាយ៉ាងម៉ាស្ទ័រកេងស៊ីនៅឯណាខ្ញុំប្រាប់ថាមកទីនេះហើយនៅសល់ខាងនោះខ្ញុំនឹងពិនិត្យស្វែងរកនៅពេលក្រោយពេលនោះដែរកេងស៊ីក៏បានយកដុំមកវិញតែប៉ុណ្ណោះពេលនោះទូតងក៏បានតបទៅកេងស៊ីថាបងប្រុសរបស់ឯងបានទៅភ្នំបាត់ហើយបើនោះជាកន្លែងឯងត្រូវទៅតាមមែនទេពេលនោះកេងស៊ីបានយកទៅកាន់ទូតងថាខ្ញុំស្វែងរកខ្ញុំទៅស
ខ្ញុំមានការមិនចាប់ពីថ្ងៃនេះទៅខ្ញុំមិនទាន់ជ្រើសរើសមុននោះទេអរគុណលោកពូហើយ